បាទសូមជម្រាបសួរទៅកាន់ពុកម៉ែបងប្អូនទាំងអស់គ្នាសូមស្វាគមន៍មកកាន់វីដេអូថ្មីអញ្ចឹងអឺខ្ញុំបានឃើញបាទក្រសួងការពារជាតិរបស់ប្រទេសកម្ពុជារបស់យើងបានបាទចេញផ្សាយបាទនៅព័ត៌មានបាទដែលសេចក្តីប្រកាសព័ត៌មានស្តីអំពីបញ្ហាព្រំដែនណាណាបាទមុននេះបន្តិចបាទអញ្ចឹងខ្ញុំនឹងរៀបរាប់ក៏ដូចជាបកស្រាយជូនថាតើ ក្រសួងការពារជាតិរបស់យើងគាត់បកស្រាយបែបណាដែរណាពុកម៉ែបងប្អូនអរគ្នាបាទអញ្ចឹងសេចក្តីប្រកាសព័ត៌មានក្រសួងការពារជាតិមានកិត្តិយសសូមជម្រាបដល់សាធារណជននិងអ្នកសារព័ត៌មានជាតិក៏ដូចជាអន្តរជាតិអំពីវិបត្តិថ្មីថ្មីៗនៃស្ថានភាពនៅបាទតំបន់ព្រំដែនកម្ពុជាថៃដូចខាងក្រោមបាទ1ពុំមានការដកទ័ពកម្ពុជាចេញពីតំបន់ដែលស្ថិតក្នុងអធិបតេយ្យភាពរបស់កម្ពុជា ហើយដែលកងទ័ពកម្ពុជាបានឈរជើងកាន់កាប់យូរមកហើយនោះទេបាទនេះទី1បាទទី2រាល់ការរៀបចំកម្លាំងរបស់កងទ័ពកម្ពុជារាប់ទាំងការឈរជើង ការពង្រាយកម្លាំងការកែសម្រួលកម្លាំងការចល័តកម្លាំងគឺស្ថិតនៅក្នុងដែនអធិបតេយ្យភាពរបស់កម្ពុជា និងក្នុងគោលដៅត្រៀមខ្លួនការពារបូរណភាពទឹកដីរបស់ប្រទេសកម្ពុជាតែប៉ុណ្ណោះបាទនេះទី2បាទទី3កងទ័ពកម្ពុជាគាំទ្រដល់ការខិតខំស្វែងរកដំណោះស្រាយបញ្ហាដោយសន្តិវិធីប៉ុន្តែត្រៀមខ្លួនជាស្រេចដើម្បីអនុវត្តបទបញ្ជារបស់រដ្ឋរាជរដ្ឋាភិបាលក្នុងការការពារបូរណភាពទឹកដីប្រឆាំងរាល់ការប៉ុនប៉ងឈ្លានពាននានាបាទ បាទនេះគឺជាចំណុចទី3ណាពុកម៉ែបងប្អូនអរគ្នាបាទអញ្ចឹងនៅមានចំណុចទី4មួយទៀតបាទចំណុចទី4កងទ័ពកម្ពុជាត្រៀមខ្លួនជាស្រេចក្នុងការចូលរួមគ្រប់គ្រងដល់យន្តការបាទចរចាព្រំដែនជាមួយប្រទេសថៃជាពិសេសគណៈកម្មការព្រំដែនចម្រុះ JBC ដើម្បីបន្តកិច្ចការរវាងបាទការវាស់វែងខណ្ឌសីមានិងបោះបង្គោលព្រំដែនរវាងប្រទេសទាំងពីរ ដែលនៅសេសសល់ក្រៅពីចំណុចដែលកម្ពុជានឹងដាក់ទៅតុលាការយុត្តិធម៌អន្តរជាតិគឺ ICJ បាទក្រសួងការពារជាតិសូមអំពាវនាវឲ្យបងប្អូនជនរួមជាតិនិងអ្នកសារព័ត៌មានទាំងអស់ប្រើប្រាស់តែព័ត៌មានដែលមានប្រភពច្បាស់លាស់ជាពិសេសព័ត៌មានផ្លូវការដែលចេញពីរាជរដ្ឋាភិបាលនិងក្រសួងការពារជាតិដែលជាប្រភពព័ត៌មានបាទត្រឹមត្រូវពិតប្រាកដនិងអាចជឿទុកចិត្តបានណាបងប្អូនអរគ្នាបាទ អញ្ចឹងក្រសួងការពារជាតិរបស់យើងបានចេញហើយថាអត់មានការបាទដកទ័ពទេគឺគឺយើងគ្រាន់តែកែសម្រួលទ័ពណាពុកម៉ែបងប្អូនអរគ្នាបាទកែសម្រួលទីតាំងទ័ពទៅកន្លែងដែលយើងឈរជើងពីមុនវិញណោះបាទយើងឈរជើងពីមុននៅកន្លែងណាហើយថៃពីមុនឈរជើងនៅកន្លែងណាគឺទៅឈរជើងកន្លែងហ្នឹងរៀងៗខ្លួនណាពុកម៉ែបងប្អូនអរគ្នាបាទហើយដោយសារតែអឺយើងចរចាគ្នាសិនណាពុកម៉ែបងប្អូនអរគ្នាហើយ ការប្តឹងទៅ ICJ នៅដដែលណាពុកម៉ែបងប្អូនគ្នាបាទហ្នឹងហើយសូមអរគុណ។